បាទវិញមកជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានតារាព័ត៌មានហូចិតព័ត៌មានផ្លែកផ្លែកនិងកីឡាបាទហើយថ្ងៃនេះដែរមនោរមក៏សូមលើកយកនៅព័ត៌មានរបស់តារាមួយដួងបាទគឺកញ្ញានីម៉ូលីកាបាទហើយកូនទី2របស់កញ្ញានីម៉ូលីកាហ្នឹងបាទកាន់តែធំដូចកូនកាត់ទាំងម្ដាយនិងឪពុកជាជនជាតិខ្មែរសោះហេតុអីក៏កូនគាត់មុខមាត់ក៏គួរឲ្យស្រឡាញ់ម្ល៉េះបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាក៏សូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបាទហើយមុននឹងតាមដានក៏ជុំជួយ Subscribe នៅ Channel របស់ខ្ញុំបន្ទាប់មកចុចរូបកណ្ដឹងដើម្បីបានព័ត៌មានប្លែកៗនិងល្អល្អបាទចាប់តាំងពីអតីតសូមទោសបាទចាប់តាំងពីអតីតតារាសម្ដែងនីស្រីនីម៉ូលីកាបានបោះបង់ការងារសិល្បៈហើយទៅរួមរស់ជាមួយនឹងស្វាមីរួចមកគេសង្កេតឃើញថានាងមានសុភមង្គលយ៉ាងពេញលេញមិនតែប៉ុណ្ណោះនាងក៏ទទួលបានចំណងដៃអាពាហ៍ពិពាហ៍ពិសេសផងដែរដែលជាកូនដ៏គួរឲ្យស្រឡាញ់ពីអ្នកបាទក្នុងនោះដែរគេចាប់អារម្មណ៍ថាកូនក្រោយរបស់នាងដែលទើបតែកើតគឺមានមុខមាត់គួរឲ្យខ្នាញ់ដែលកាត់តាមអ្នកនាងម៉ូលីកាទាំងស្រុងតែម្ដងជាមួយនឹងភ្នែកធំធំនិងមាត់តូចតូចមិនតែប៉ុណ្ណោះអ្នកគាំទ្រមួយចំនួនក៏បានគិតថាកូនរបស់នាងទី2មុខដោយកូនកាត់ទាំងឪពុកនិងម្ដាយជាជនជាតិខ្មែរទាំងពីរសោះបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញានីម៉ូលីកាបាទបាទនេះគឺគាត់នៅពេលសម្រាប់កូននំទី8បាទគួរបញ្ជាក់ផងដែរអ្នកនាងនីម៉ូលីកាជាតារាសម្ដែងដ៏លេចធ្លោម្នាក់កាលពីប៉ុន្មានឆ្នាំមុនដែលនាងតែងតែបានដើរតួសឹងតែគ្រប់រឿងហើយពិសេសរឿងដែលនាងត្រូវគេចាប់អារម្មណ៍នឹងល្បីខ្លាំងគឺនាងកុមារីអាយុ25ឆ្នាំដែលក្រោយរឿងនេះបានចាក់បញ្ចាំងតាមបណ្ដារោងកុនគេសង្កេតឃើញថាសន្ទុះប្រជាប្រិយភាពកាន់តែខ្លាំងឡើងបាទនេះគឺជារូបគាត់សម្ដាកូននៅមន្ទីរ8បាទបាទនេះគឺជារូបគាត់បាទបាទនេះជាកូនគាត់បាទកូនទី2របស់គាត់បាទបាទមកគួរឲ្យស្រឡាញ់មែនតែនបាទហើយព័ត៌មាននេះខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមនេះបាទហើយសូមអរគុណសម្រាប់ការតាមដានអរគុណសម្រាប់ការ Subscribe ហើយសូមជួយ Like Comment និង Share បាទដើម្បីបានព័ត៌មានថ្មីៗនិងល្អៗបាទសូមអរគុណ